សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំមកធ្វើការ unbox និង review នាឡិកាដៃឆ្លាតវៃដែលមានឈ្មោះថា Emilab KW66 អញ្ចឹងដើម្បីកុំឲ្យចាំយូរយើងទៅធ្វើការ unbox និងនិយាយអំពីលក្ខណៈសម្បត្តិរបស់នាឡិកាដៃឆ្លាតវៃមួយនេះនាឡិកាដៃឆ្លាតវៃមួយនេះគឺមានឈ្មោះថា Emilab Model KW66 របស់ក្រុមហ៊ុន Xiaomi វាមានរូបរាងមិនខុសពី model ដែលខ្ញុំធ្លាប់បាន review កន្លងមកនោះទេពោលគឺការ design ស្រដៀងទៅនឹង Hailu Solar ផងដែរខាងក្រោយវាមាន sensor របស់ចង្វាក់បេះដូងជាមួយនឹងផ្ទៃដែករលោងខ្មៅរីឯនៅផ្ទៃខាងមុខវិញវាភ្ជាប់មកជាមួយនឹងអេក្រង់ប្រភេទ TFT LCDទំហំ 1.28 inch ដែលមានកម្រិតបង្ហាញចំនួន 240x240 pixel ជាមួយនឹង 3D glass ដែលមើលទៅវាពិតជាមានភាពលេចធ្លោមែនទែនតួរបស់វាគឺផលិតដោយដែកពណ៌ប្រភេទក្រមៅដែលយើងហៅថា matte finish ហើយវាក៏បំពាក់មកជាមួយនឹង IP68 ដែលយើងអាចពាក់ហើយទឹកបានផងដែរខ្សែរបស់វាជាប្រភេទខ្សែទន់ដែលអាចបត់បែនបានមិនធ្វើឲ្យយើងឈឺដៃនៅពេលប្រើយូរនោះទេហើយយើងក៏អាចធ្វើការផ្លាស់ប្ដូរពណ៌បានផងដែរវាមានទម្ងន់54ក្រាមដែលជាទម្ងន់សម្រាប់ខ្ញុំវាមិនធ្ងន់នោះទេគឺល្មមនឹងអាចពាក់ជាប់ទៅនឹងដៃពេញមួយថ្ងៃបានវាមានប៊ូតុងមួយដើម្បីធ្វើការបិទបើក screen និងត្រឡប់ទៅកាន់ម៉ូនីដើមវិញសម្រាប់ថ្មវិញនាឡិកាដៃមួយនេះគឺមានទំហំថ្មចំនួន340មីលីអំពែរម៉ោងដែលអាចស៊ូបាន10ទៅ14ថ្ងៃតាមកម្រិតពន្លឺដែលយើងបើកបើសិនជាយើងគ្រាន់តែមើលម៉ោងនោះវាអាច standby រហូតដល់ទៅ20ថ្ងៃជាងហើយចំពោះការសាកថ្មវិញគឺងាយស្រួលដូចសពដងអញ្ចឹងដែលវាប្រើការសាកជាមួយនឹងខ្សែសាកប្រភេទដែកឆក់មួយនេះហើយការសាកថ្មមួយពេញគឺប្រើពេលមិនដល់1ម៉ោងទេដើម្បីដំណើរការមុខងារផ្សេងៗអ្នកទាំងអស់គ្នាត្រូវមានកម្មវិធីមួយនៅលើទូរស័ព្ទដែលមានឈ្មោះថា Glory Fit ដែលវាមានទាំង iOS និង Android ដើម្បីភ្ជាប់យើងគ្រាន់តែធ្វើការបើកកម្មវិធីនេះឡើងរួចធ្វើការ Add Device វានឹងលោតឈ្មោះនាឡិកាដៃរបស់យើងមកមុខងារទី1ដែលខ្ញុំលើកមកបង្ហាញអ្នកទាំងអស់គ្នាមុនគេនោះគឺការកំណត់ត្រាផ្សេងៗតាក់ទងទៅនឹងសុខភាពរបស់យើងដូចជាជំហានដើរនិងរយៈចម្ងាយការដុតកាឡូរីបំរែបំរួលនៃចង្វាក់បេះដូងរយៈពេលនៃការគេងជាដើមបន្ទាប់មកវាក៏មានការបង្ហាញនៅផ្ទាំង GPS ដើម្បីឲ្យយើងដឹងនៅពេលដែលយើងចាប់ផ្ដើមដើរឬក៏រត់ផងដែរចំពោះការកំណត់របស់នាឡិកាដៃមួយនេះវិញគឺយើងធ្វើការកែប្រែនិងកំណត់បានតាមរយៈ App នៅលើ smartphone របស់យើងទី1 dial setting គឺយើងអាចបដូរផ្ទៃបង្ហាញម៉ោងដែលនាពេលនេះវាមានចំនួន44 mode មួយវិញទៀតយើងក៏អាចធ្វើការ customize វាបានផងដែរដែលវាអនុញ្ញាតឲ្យយើងធ្វើការផ្លាស់ប្ដូរផ្ទៃរូបភាពបានដែលបងប្អូនមួយចំនួនតែងតែប្រើពាក្យថាការតាំងរូបជាដើមវាអាចដាក់រូបភាពនៅក្នុងទូរស័ព្ទដៃរបស់យើងធ្វើជា home screen បាន Yes វាអាចដាក់រូបភាពនៅក្នុងទូរស័ព្ទដៃរបស់យើងធ្វើជា home screen បានហើយយើងក៏អាចបដូរពណ៌អក្សរបានទៀតផងទី 2 heart rate monitoring គឺសម្រាប់បិទមុខងារវាស់ចង្វាក់បេះដូងបើសិនជាអ្នកទាំងអស់គ្នាមិនត្រូវការទេខ្ញុំសូមធ្វើការអ្នកទាំងអស់គ្នាបិទនោះវានឹងសន្សំសំចៃថ្មបានច្រើនជាងមុនទី 3 call reminder ជាមុខងារសម្រាប់បង្ហាញសញ្ញាពេលដែលមានការ call ចូលតែយើងមិនអាចនិយាយបានទេគឺវាគ្រាន់តែបង្ហាញនឹងធ្វើការទទួលឬក៏ចុចបិទទី 4App Reminder គឺសម្រាប់អ្នកដែលចង់ឲ្យវាបង្ហាញផ្ទាំងដំណឹងរាល់ពេលដែលកម្មវិធីណាមួយដែលអ្នកទាំងអស់គ្នាបានជ្រើសរើសនេះលោតមកវាបង្ហាញផ្ទាំងឆាត SMS ផ្សេងៗតែវាមិនអាចមើលអក្សរខ្មែរបានទេនៅពេលនេះទី5គឺ Sedentary គឺសម្រាប់រំលឹកពេលដែលយើងត្រូវធ្វើការហាត់ប្រាណបន្តទី6 Smart Alarm គឺសម្រាប់ដាក់ម៉ោងរោទី7 Raise Hand to Activate Displayគឺវានឹងបើកឲ្យភ្លឺអេក្រង់នៅពេលដែលយើងលើកដៃមកមើលវាទី8 Do Not Disturb គ
cứ vía thưa cả bảo mục nghĩa mình ao miền cà rồng khan đào dương tỷ phẩm bốn chỗ khnông universal setting cứ vì miền mục nghĩa mới chấm nón tiệt đôi chia kiểu viết đầy đầm bầy thọt rúp cứ lõ sầm rập cà thọt rúp bên là dương tục tu được sắp nơi chung ai bị đầy xoay rộng nia là cà đáy rồng lấp nơi bên miền xá đào dương mình toàn bạc mớ rồi dạp bên rô lốt ế cron cầm nọt prop hết máu nâng cầm nọt phía xa hai khẳng cọng kê ní cư chia cần lấy xâm rạp chạy mơ ca update nâng lúc tên ở nơi đồ bò dương chào xâm rạp thép trong cọng ní cư chia cần lấy cầm nọt tên ở nơi tổ khuôn đôi chia cầm rôn hạt bàn chị đàm tổ lọc mộng mơ nên là ca đáy vĩnh vì mình chấm luôn bà mùi tên xâm rạp bỏng hàng bò đồng mềm xem cái đại bi một nghe đại bình chia được không ép việc comment một nghe đại bình chia pin nilo ca đại ni phong đáy đôi chia xoay rồi tour sắp bình chia bật chấm riêng nâng nilo ca rộp màu sau rộp mốc ca chạm rộm rồi bọc nhóm cứ nilo ca đại mùi ní lo nâng xạ xong sầm rập nẹt ngọc ní đại tra ca smart boy đam bay vo trong vợ bệ đôn nâng tam đan rồi ca hạt pran rồi bỏ dướng hai mình chân chấm nải chán hơi sầm rập nẹt đại thôn tròn không ca bình châu thmo biết bật chia xạ xong sầm rập nẹt ngọc ní អ្នកទាំងអស់គ្នាអាចទិញនាឡិកាដៃនេះបានតាមរយៈលេខទូរស័ព្ទនិងឆាតចូលទៅកាន់ page Mi Retail Store ដែលខ្ញុំនឹងដាក់បង្ហាញនៅលើវីដេអូនេះឬក៏ចូលទៅកាន់ link នៅខាងក្រោមដើម្បីសាកសួរព័ត៌មានបន្ថែមអរគុណសម្រាប់ការទស្សនាខ្ញុំបាទនឹងជួបអ្នកទាំងអស់គ្នានៅវីដេអូបន្តទៀត